ហើយយើងត្រូវមានសេចក្តីថ្លៃថ្នូរនៅលើ3របស់យើងសេចក្តីថ្លៃថ្នូរកិត្តិយសកេរ្តិ៍ឈ្មោះល្អឬមិនល្អរបស់មនុស្សយើងម្នាក់ម្នាក់វាស្ថិតនៅលើសកម្មភាពនៅលើការប្រព្រឹត្តឬនៅលើទង្វើរបស់យើងរៀងៗខ្លួនវាមិនមែននៅលើការគិតការនិយាយ ឬការធ្វើរបស់អ្នកដតីណាមកលើយើងនឹងទេសកម្មភាពដែលនាំឲ្យមនុស្សយើងម្នាក់ម្នាក់មានតម្លៃមានសេចក្តីថ្លៃថ្នូរមានកិត្តិយសគេឈ្មោះល្អមាន3គឺធ្វើល្អដោយកាយមួយធ្វើល្អដោយវាចាមួយនិងធ្វើល្អដោយចិត្តមួយធ្វើល្អដោយកាយមានដូចជាយកដៃជើងខ្លួនប្រានរបស់យើងជាដើមទៅឲ្យលំតូនថ្វាយបង្គំសំពះឪពុកម្តាយចាស់ព្រឹកធីចាយាយតាបងប្អូនត្រកូលរៀមច្បងឬមនុស្សម្នាផងទាំងឡាយឬទៅ ធ្វើអ្វីមួយជាប្រយោជន៍ដល់សង្គមរបស់ខ្លួនមិនប្រើប្រាស់ដៃជើងទៅអ្វីដំច្រំធាកកាប់សម្លាប់អ្នកដទៃណាម្នាក់សូម្បីតែយើងស្លៀកពាក់មានរបៀបរបបសណ្ដាប់ធ្នាប់ល្អតាមវ័យតាមភេទតាមប្រពៃណីក្នុងសង្គមរបស់ខ្លួនក៏ចាត់ថាយើងធ្វើល្អដោយកាយផងដែរ ទី2ធ្វើល្អដោយវាចាមានដូចជានិយាយពាក្យសម្ដីផ្អែមពីរោះពិសានិយាយអប់រំនិយាយស្គាល់ចាស់ស្គាល់ទុំនិយាយស្គាល់តូចស្គាល់ធំនិយាយស្គាល់វ័យនិយាយមានកាលមានវេលាត្រឹមត្រូវនិយាយសម្លេងសមល្មមមិនខ្លាំងមិនតិចមិននិយាយចាក់ដោតមិននិយាយញុះញង់បំបែកបំបាក់អ្នកដទៃជាដើម ទី3ធ្វើល្អដោយចិត្តមានដូចជាយើងគិតតែរឿងល្អល្អចំពោះខ្លួនឯងនិងអ្នកដទៃដែលយើងតែងតែនិយាយថាគិតបែបវិជ្ជមាននឹងឯងគឺយើងមិនគិតរិះគន់នន្ទាឈ្នានីសបៀតបៀនមើលងាយមើលថោក ប្រមាទអ្នកណាម្នាក់មិនគិតលួចទ្រព្យសម្បត្តិគេមិនគិតសម្លាប់គេលក្ខណៈដូច្នេះប្រសិនបើយើងអាចប្រព្រឹត្តបាននៅទង្វើល្អទាំងបីនេះទោះបីគ្មានមនុស្សណាមកឲ្យតម្លៃយើងក៏យើងមានតម្លៃស្រាប់ហើយឬមានអ្នកដទៃមកប្រមាទមើលងាយមើលថោកយើងដោយពាក្យសម្ដីដោយចិត្តគិតឬដោយទង្វើណាមួយមកលើយើងក៏ដោយក៏យើងមិនថោកមិនអន់មិនអស់តម្លៃអ្វីដែរមនុស្សដែលប្រព្រឹត្តល្អដោយកាយដោយវាចានិងដោយចិត្តជាមនុស្ស មានតម្លៃមានសេចក្តីថ្លៃថ្នូរមានកិត្តិយសគេឈ្មោះល្អផ្ទុយមកវិញបើយើងមិនអាចប្រព្រឹត្តបាននៅទង្វើល្អទាំងបីខាងលើនេះទេនោះមិនចាំបាច់នរណាមកស្ដីថាមើលងាយមើលថោកយើងនោះទេគឺយើងវាថោកគ្មានតម្លៃដែលខ្លួនឯងស្រេចទៅហើយព្រោះតែទង្វើទាំងបីរបស់យើងវាថោកទាបវាគ្មានតម្លៃវាគ្មានសេចក្តីថ្លៃថ្នូរនឹងឯង ទង្វើដែលនាំឲ្យយើងគ្មានតម្លៃឬនាំឲ្យយើងអស់តម្លៃឬក៏នាំឲ្យយើងថោកទាបមាន3ដូចគ្នាដែរគឺប្រព្រឹត្តអាក្រក់ដោយកាយមួយប្រព្រឹត្តអាក្រក់ដោយវាចាមួយនិងប្រព្រឹត្តអាក្រក់ដោយចិត្តមួយ